តារាចម្រៀងខេមបង្ហើពីគម្រោងរៀបការជាមួយនឹងអាណិកជនខ្មែរដែលរស់នៅប្រទេសបារាំងក្រោយពេលដែលចេញមករកស៊ីភ្លាម ក្រៅពីប្រឡូកក្នុងអាជីពសិល្បៈអរិយៈពេល នៅក្នុងឱកាសដែលខេមបាក់សម្ពោធភោជនីយដ្ឋានរកស៊ីផ្ទាល់ខ្លួនមួយដែលមានឈ្មោះថា ខេមបានរៀបរាប់យ៉ាងដូចនេះថាចាគាត់ដែលសម្ដៅទៅលើសង្សាររបស់ខេមគឺជាអាណិកជនដែលរស់នៅប្រទេសបារាំងយើងបានជួបនឹងស្រឡាញ់គ្នាការខ្ញុំទៅជ្រៀងនៅឯនឹងពេលដែលរៀបការហើយច្បាស់ជារស់នៅស្រុកខ្មែរហើយតែគាត់មានគ្រួសារនៅបារាំងខ្ញុំត្រូវនាំគាត់ឡើងចុះដែរ លោកខេមដែលជាអតីតតារាចម្រៀងសម្លេងស្អកនៅក្នុងផលិតកម្ម Town ហើយផ្លាស់ត្រនំថ្មីមកកាន់ផលិតកម្មកាឡាស៊ីណាវ៉ាត្រាកាលពីពាក់កណ្ដាលឆ្នាំ 2020 បានបន្ថែមទៀតថាបើអាជីវកម្មក្រៅសិល្បៈលើកដំបូងនេះជោគជ័យនោះដំណឹងល្អរឿងអាពាហ៍ពិពាហ៍របស់លោកក៏កាន់តែឆាប់ដែរព្រោះលោកនិងនារីម្នាក់នោះបានមើលចិត្តថ្លើមគ្នាយូរហើយហើយនាងកំពុងមានវត្តមាននៅកម្ពុជាជាង 1 ទោះជាយ៉ាងណាលោកខេមបានបញ្ជាក់ម្ដងហើយម្ដងទៀតថាការបើកមុខរបរថ្មីនេះគឺជាគំនិតផ្ដួចផ្ដើមរបស់លោកនិងបងៗដោយប្រើទុនផ្ទាល់ដែលលោកខំសន្សំវាអស់ជាង 10 ឆ្នាំមកហើយនោះ